ជំរាបសួរសួស្តីទៅកាន់អ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូសម្រាយរឿងពកហាត់ឈ្មោះទៅរកភាពអមតៈរដូវកាលទី3ភាគទី15ដោយចាប់ផ្ដើមឡើងនៅក្នុងសាច់រឿងយើងក៏បានបង្ហាញឲ្យឃើញនៅដុំតកកជាច្រើនដែលមានពីពេញនៅក្នុងសង្វៀននៃការប្រកួតដែលឡាយយើងក៏ក្រឡេកមកមើលហ្វាងហានវិញដោយហ្វាងហាននេះគាត់ក៏បានធ្លាក់ចូលទៅក្នុងក្បួននៃការបង្ការរបស់ឡុងសួនផងដែរបើទោះបីជាយ៉ាងណាក៏ដោយហ្វាងហាននេះគាត់ក៏បាននិយាយទៀតថានរុនៃការបង្ការរបស់យេណាន់ធៀនគឺពិតជាមានកម្លាំងខ្លាំងគេក៏មិនអាចប្រៀបធៀបជាមួយនឹងលីងសួនបាននោះទេហើយមិនបាននិយាយអ្វីបន្តទៀតឡុងសួននាងក៏បានបង្ការនៅត្រាដៃរបស់នាងជាច្រើនហ្វាងហាននឹងគេក៏បានទីនៅកំបិតរបស់គេហក់ឡើងទៅខាងលើហើយលីងសួនក៏បានបញ្ជិះនៅនាកតកករបស់គេបើការវាប្រហាត់ទៅកាន់ហ្វាងហានតែក៏ត្រូវបានហ្វាងហានកិច្ចផុតអំពីចង្កប់ដ៏មុតស្រួចរបស់នាកមួយនេះហ្វាងហានស្ទើរតែវង្វេងម្ដងម្ដងនៅក្នុងការកិច្ចខ្លួនអំពីនាកមួយក្បាលរបស់ចាចាលីងសួនក៏ដោយសារតែក្បួននៃការបង្ការរបស់នាងនេះផងដែរវាគឺមាននៅលំហតកកជាច្រើនព្រោះឲ្យល្បឿននៅក្នុងការបំលាស់ទីរបស់នាកមួយនេះព្រមតែមួយដង្ហើមនឹងវាក៏អាចមកពីខាងមុខហ្វាងហានឬក៏មកពីខាងក្រោយហ្វាងហានហើយដូច្នេះហើយទៅបានជាធ្វើឲ្យហ្វាងហានរបស់យើងនឹងគេរៀងវង្វេងដែរហ្វាងហានក៏នៅតែនិយាយដដែលៗទៅកាន់ចាចាលីងសួនថាឲ្យចោះចាញ់គេទៅឡងសួននឹងនាងគឺមិនព្រមចោះចាញ់នោះទេដែលនាងនឹងក៏បានតបទៅកាន់ហ្វាងហានទៀតថាខ្ញុំគឺត្រូវធ្វើយ៉ាងណាបញ្ចេញនូវអសមត្ថបញ្ចេញនូវសមត្ថភាពរបស់ខ្ញុំឲ្យអស់ពីខ្លួនក៏ប៉ះសិនបើខ្ញុំក៏អាចទទួលបានជ័យជំនះទទួលបាននៅក្នុងក្របយានយ៉ាងអាយុវែងខ្ញុំក៏អាចទម្លាយចូលទៅកាន់កម្រិតអាណាចក្រសម្បត្តិអរូបីភ្លាមភ្លាមតែម្ដងក្រោយពីបានចម្រាញ់នៅឆ្នាំមួយនេះហ្វាងហានគាត់គឺគ្រាន់តែបាននិយាយថាក្បួនរបស់នាងមួយនេះគឺមិនអាចធ្វើអ្វីចំពោះខ្ញុំបាននោះទេចង់តែលើកក្បាលនេះទៅកក់មួយនោះឡើងទៅខាងលើដល់ខ្ពស់បញ្ចេញនូវអំណាចធម៌ពលគួរផ្សំជាមួយនឹងកម្បិតពិឃីរបស់គាត់នេះផងដែរល្បឿនដូចជាភ្នែកបន្ទោលអញ្ចឹងកាប់បុំប្រំខ្វាច់ក៏ប៉ុន្តែគឺមិនអាចបំបែកក្បួនរបស់លីងសួនបាននោះទេហើយគាត់នឹងក៏បានចុះមកខាងក្រោមវិញសួននឹងគេក៏បាននិយាយថាដោយសារតែយើងទាំងពីរនាក់នេះគឺមានគំនិតរវាងគ្នាហើយនឹងគ្នាហើយដូច្នេះហើយខ្ញុំគឺគ្រាន់តែចង់ប្រានៅក្បួនរបស់ខ្ញុំព្រោះឲ្យលោកនឹងអស់កម្លាំងជាច្រើននៅពេលនោះហើយយើងទាំងពីរនាក់នឹងក៏អាចប្រយុទ្ធគ្នាដោយស្មើភាពគឺគ្មាននរណាខ្សែលើនរណានោះទេក្រោយពីនិយាយចប់លីងសួនក៏បានយកដាវរបស់នាងចង្អុលទៅលើក្បួនមួយនោះក្បួនមួយនឹងផងដែរវាក៏ចាប់ផ្ដើមបំរែបំរួលបង្កើតទៅជាអំណាចនៃភ្ជុះតកហើយក៏បានធ្វើឲ្យហ្វាងហាននឹងក៏បានយកដាវមកបិទភ្នែកដោយបន្តមកទៀតនឹងឡងសួននឹងក៏បានហោះឡើងទៅខាងលើហ្វាងហាននឹងក៏មិនបានបន្តឲ្យលីងសួននឹងបើការវាប្រហាមកាន់ខ្លួនជាបន្តបន្តបែបនឹងនោះទេហើយរបាំងតករបស់ចាចាលីងសួននឹងក៏បានដាក់សម្ពីក៏ដូចជាក្របដណ្ដប់ទៅលើខ្លួនរបស់ហ្វាងហានដែលក្រំតែឃើញបែបនេះហើយហ្វាងហាននឹងគេក៏ចាប់បានប្រមូលផ្ដុំនូវអំណាចធម្មពលរឿងឋានសួគ៌ហើយនឹងផានដីចូលមកក្នុងខ្លួនរបស់គាត់ផងដែរហើយធ្វើឲ្យក្បួនមួយនេះវាក៏បានបែកបាក់ខ្ទេចខ្ទីតែម្នាក់ដុំតកជាច្រើនវាក៏បានរសាត់ពេញសង្វៀននៃការប្រយុទ្ធក៏បានហោះទៅរកចាចាលីងសួនខ្លះផងដែរដែលនាងនេះគឺកិច្ចស្ទើរតែមិនចង់តនោះទេយកដាវរបស់នាងកាប់ដុំតកមួយឲ្យហោះទៅរកហ្វាងហានហើយហ្វាងហានរបស់យើងនឹងគេក៏អាចកិច្ចផុតរានមកនឹងអ្នកទាំងពីរក៏បានឡើងទៅវាយគ្នានៅពីខាងលើអាកាសតែម្ដងកាប់ឆ្វេងកាប់ស្ដាំកាប់ពីខាងលើនៅកាប់ពីខាងក្រោមដោយសារតែធម្មពលរបស់អ្នកទាំងពីរមានកម្រិតបន្តិចនេះទៅបានជាធ្វើឲ្យលីងសួននាងគឺមិនអាចទប់ទល់ជាមួយនឹងហ្វាងហានបានយូរទៅទេក៏ត្រូវបានហ្វាងហានយកកំបិតរបស់គេនឹងកាប់ចាចាលីងសួនក៏ប៉ុន្តែក៏ត្រូវបាននាងយកដាវមករងហើយក៏បានធ្វើឲ្យនាងធ្លាក់ទៅខាងលើមកខាងក្រោមលីងសួននឹងក៏បានជិះនៅស្គីតកករបស់នាងផងដែរហើយក៏បានប្រមូលយកនៅដុំតកជាច្រាមបង្កើតទៅជារូបរាងនាគរបស់នាងសាជាថ្មីមកទៀតហើយប្រតិស័នជុំវិញខ្លួនរបស់ហ្វាងហានហើយក៏បានប្រើកន្ទុយក៏ដូចជាចង្កប់នៅមុតស្រួយរបស់វាបើការវាប្រហារទៅកាន់ហ្វាងហានដែរក៏ត្រូវបានហ្វាងហាននឹងយកកំបិតរបស់គាត់កាប់បំបាញ់នៅនាគតកមួយនោះហើយវានឹងក៏ស្រាប់តែលេចឡើងនៅរូបរាងរបស់លីងសួនលីងសួនក៏បានយកដាវរបស់នាងកាប់កំបិតហ្វាងហានឲ្យហោះទៅរកហ្វាងហានវិញត្រឹមតែប៉ុណ្្នឹងនោះទេថែមទាំងមានដុំតកមុតស្រួយជាច្រាមផ្សេងទៀតធំធំប៉ុណ្ណាណីបានបញ្ជាឲ្យវានឹងហោះទៅរកហ្វាងហានដូចគ្នាក៏ប៉ុន្តែក៏ត្រូវបានហ្វាងហាននឹងកិច្ចផុតហើយក៏បានចំទៅលើដុំតកមួយនឹងហោះមកខាងលើសាជាថ្មីដែលលីងសួននេះក៏ពិតជាលឿនខ្លាំងមែនទែនតែម្ដងបំលាស់ទីពីមួយកន្លែងទៅមួយកន្លែងដោយបន្តមកទៀតនាងក៏ចាប់ផ្ដើមបញ្ចេញនៅកងមួយកងមួយនេះផងដែរវាគឺមានរូបរាងរបស់សត្វនាគហើយនេះវាក៏ត្រូវបានគេហៅថាកងផ្កាយសមុទ្រអាវុធវេទមន្តមួយនេះវាគឺមិនខកអ្វីអំពីរ៉ាដានោះទេបើទោះបី
ជាយើងចង់ទៅទីណាវានេះគាត់នៅតែដេញតាមយើងជាដរាប្រសិនបើគ្មានបញ្ជាពីអ្នកដែលបានប្រើវានៅទេអាវុធបុរាណមួយនឹងវាគឺមិនអាចបញ្ឈប់សកម្មភាពរបស់វាបាននោះឡើយលុះត្រាតែគូសត្រូវរបស់វានេះគឺស្លាប់បាត់បង់ជីវិតឬក៏ខ្លួនប្រាណរបស់គេទាំងមូលនឹងវាត្រូវបានខ្លាយទៅជាកំទេចធូលីចំណែកហ្វាងហានគេក៏បានគេចអំពីកងមុននេះយ៉ាងវេទនាផងដែរហើយក៏បានហោះប្រទះសិនជាមួយសង្វៀនមកពីខាងលើចុះមកដល់ខាងក្រោមហើយហោះពីខាងក្រោមឡើងទៅខាងលើកំបិតរបស់គាត់កាប់ទៅលើកងផ្កាយសមុទ្ររបស់ជាចៃលីងសួនដោយក្រោយមកទៀតហ្វាងហានគាត់ក៏ចាប់ផ្ដើមផ្លាស់ប្ដូរយុទ្ធសាស្ត្រនៅក្នុងការប្រយុទ្ធដូចជាបានបញ្ចេញនៅគ្រឿងសឹកចម្បាំងចចករបស់គាត់ចេញមកធម្មពលរបស់ហ្វាងហាននៅពេលនេះក៏ស្រាប់តែការឡើងទ្វេដងបើទោះបីជាលីងសួននាងក៏បានប្រាណនៅកងផ្កាយសមុទ្ររបស់នាងបើការវិប្រហាទៅកាន់ហ្វាងហានយ៉ាងណាក៏មិនអាចធ្វើអ្វីទៅកាន់ហ្វាងហានបាននោះទេដោយសារតែត្រូវបានហ្វាងហាននឹងគេចអំពីកងផ្កាយសមុទ្ររបស់នាងរហូតតែម្ដងស្របពេលនោះផងដែរហ្វាងហាននឹងគេក៏បានប្រាលឿនដូចលឿនអស់មករកលីងសួនតែក៏ត្រូវបានលីងសួនជាកងផ្កាយសមុទ្ររបស់នាងរុំខ្លួនហ្វាងហានយ៉ាងធ្វើឲ្យហ្វាងហាននឹងគឺនៅឆ្កឹងមួយកន្លែងឡងសួនស្របពេលដែលនាងកំពុងតែភ្លេចខ្លួនភ្លាមភ្លាមនោះផងដែរមានចំហាយធម្មពលរបស់អ្នកខ្លាំងម្នាក់ដែលបានមកពីខាងក្រោយហ្វាងហានក៏បានប្រាណនឹងរៀមដៃពីររបស់គាត់ចង្អល់ទៅចំថ្ងាសរបស់លីងសួនលីងសួនក៏មានការសឡាំងកាំងបន្តិចផងដែរជាមួយនឹងការផ្លាស់ប្ដូរក្នុងស្ថានភាពបែបនេះខ្ញុំគឺពិតជាមានការធ្វើប្រហែសទៀតហើយហើយបន្តមកទៀតនឹងការប្រយុទ្ធរបស់អ្នកទាំងពីរនឹងគឺត្រូវបានបញ្ចប់ចំណែកអ្នកដែលទទួលបានជ័យជម្នះនឹងគឺជាហ្វាងហានដែលលីងសួននិងនាងក៏ឆ្ងល់ដូចគ្នាថាហេតុអ្វីបានជានាងគឺបានប្រាណនៅរបស់របរជាច្រើនដើម្បីដាក់សម្ពាធទៅកាន់ហ្វាងហាននិងគៀបសុំគាត់ទៅកាន់គាត់ក៏ប៉ុន្តែហ្វាងហានគេហាក់បីដូចជាគ្មានបញ្ហាអ្វីបន្តិចតទៅសោះនេះគ្រាន់តែលើកបែបនេះភ្លាមហ្វាងហានគេក៏បានដកយកនៅកូនដុំថ្មមួយហើយគ្រាន់តែលីងសួននិងនាងក៏បានឃើញនៅកូនដុំថ្មមួយនេះហើយនាងក៏បានដឹងហើយនាងក៏បានសរសើរទៅកាន់ហ្វាងហានផងដែរថាហ្វាងហានគេគឺពិតជាឆ្លាតខ្លាំងណាស់ដែលបានរៀបចំនៅរបស់របរទុកជាស្រេចមុនការប្រកួតគឺបានមកដល់ហើយនាងក៏បានដាក់ចាក់ចេញត្រឡប់ទៅវិញយ៉ាងខ្មើតែម្ដងហ្វាងហានគេក៏ត្រូវបានហ្វាងហានក៏ត្រូវបានមេនីកាយក៏ហៅឲ្យទៅជួបគាត់ក៏បានធ្វើការប្រគល់ឲ្យនៅរង្វាន់សម្រាប់អ្នកឈ្នះក្នុងការប្រកួតសានហើយបញ្ជីភ្នំហើយនឹងទន្លេមួយនេះដែលវាគឺគ្មានអ្វីក្រៅពីក្របឆ្នាំអាយុវែងយិនយ៉ាងនោះទេរៀបរាប់អំពីអតិពលនៃឆ្នាំក្របមួយនេះក៏ដូចជាបានសរសើរទៅកាន់ហ្វាងហានទៀតថាហ្វាងហាននឹងគេគឺពិតជាមនុស្សដែលមានទេពកោសល្យក៏ដោយសារតែមានរយៈពេលតិចឆ្នាំតែប៉ុណ្ណោះដែលហ្វាងហាននឹងគេក៏អាចទម្លាយចូលមកកាន់កម្រិតមួយនេះហើយក្រោយមកនឹងអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមបបែកផ្លូវកំពូលភ្នំរៀងរៀងខ្លួនត្រង់ពេលដែលហ្វាងហានកំពុងទៅធ្វើដំណើរចេញទៅលើកំពូលភ្នំមួយនេះម្ចាស់កំពូលភ្នំជិនឡាននឹងនាងក៏បានដើរមកក៏បានហៅហ្វាងហានឲ្យឈប់ក៏ដោយសារតែនាងក៏បានប៉ាន់ស្មានទៅលើកម្លាំងរបស់ហ្វាងហានខុសទោះបីជាយ៉ាងណានាងក៏បានអរគុណទៅកាន់ហ្វាងហានដែរបានធ្វើឲ្យនាងនឹងយកឈ្នះនៅក្នុងការភ្នាល់ទទួលបាននៅមជ្ឈលដទេវភាពភ្នែកសួរអំពីលីងស៊ីវយូអាននាងគឺខឹងទៅកាន់ហ្វាងហានមិនចង់មើលមុខគាត់នោះទេហ្វាងហានគេក៏បានដើរបន្តមកទៀតនឹងគេក៏បានដកយកទៅតាមក្របយិនយ៉ាងអាយុវែងហើយក៏ចង់ធ្វើការប្រគល់វាអតីតកាលលីងសួនបើទោះបីជាយ៉ាងណាក៏ដោយលីងសួននាងក៏បាននិយាយទៀតថាដែលនេះផងដែរវាគឺជាសមិទ្ធផលនៃការខិតខំប្រឹងប្រែងរបស់ហ្វាងហានហើយណាមួយឆ្នាំក្របយិនយ៉ាងអាយុវែងមួយនេះវាគឺពិតជាមានតម្លៃខ្លាំងណាស់សម្រាប់ហ្វាងហានដែលមិនអាចកាត់ថ្លៃបាននេះគឺមិនស័ក្តិសមនៅក្នុងការទទួលយកអំណោយរបស់ហ្វាងហាននោះទេដែលក្រោយមកទៀតនឹងហ្វាងហានគាត់ក៏បាននិយាយថាឆ្នាំក្របមួយនេះវាគឺមានប្រយោជន៍អ្វីសម្រាប់ខ្ញុំទៅក៏ដោយសារតែវាគឺមានរយៈពេលប្រហែលឆ្នាំទៀតតែប៉ុណ្ណោះខ្ញុំគឺនឹងត្រូវធ្វើការប្រយុទ្ធគ្នាដែលបានដាក់ជីវិតហើយនឹងការស្លាប់ជាមួយនឹងហួរធានឌូណាមួយខ្ញុំក៏បានឈានជើងចូលទៅក្នុងអាណាចក្រសម្ងាត់ផងដែរឆ្នាំក្របមួយនេះវាក៏លែងមានប្រយោជន៍សម្រាប់ខ្ញុំទៀតហើយតែវានឹងគឺគួរតែមានប្រយោជន៍សម្រាប់នាងច្រើនជាងនាងសួនគឺមិនអាចប្រកែកតវ៉ាជាមួយនឹងហ្វាងហានបាននោះទេហើយណាមួយផងដែរហើយណាមួយនាងក៏ចង់បានឆ្នាំក្របមួយនេះដើម្បីបំបែកតែកម្រិតរបស់នាងដូចគ្នាតែនាងនេះគឺព្រមសុខចិត្តទទួលយកនៅឆ្នាំក្របមួយនេះនៅចំណែកបងស្រីរបស់អ្នកទាំងពីរនឹងក៏បាននិយាយទៅកាន់ហ្វាងហានផងដែរប្រសិនបើហ្វាងហានមានពេលទំនេរអាចទៅកំពូលភ្នំជិនឡានអាចទៅកំពូលភ្នំជិនឡានរបស់នាងអង្គុយផឹកតែក៏ដូចជាមើលទេសភាពបានស្របពេលនោះលីងសៀវនៅគេក៏ឈរនៅលើថ្មមួយហើយក៏បាននិយាយថាកំពូលភ្នំជិនឡានរបស់អ្នកនឹងក៏អាចអនុញ្ញាតឲ្យមនុស្សប្រុសចូលបានដោយរបៀបណាទៅតែនេះវាគឺមិនមែនជាច្បាប់ទេបងស្រីរបស់ UN នឹងក៏បាននិយាយថាដឹងហើយថាវាគឺច្បាប់ក៏ប៉ុន្តែច្បាប់មួយនេះវាគឺត្រូវបានបង្កើតឡើងដោយខ្ញុំណាមួយហ្វាងហានក៏ឯងមាន70បរោះហើយក៏បានប្រកូលនៅឆ្នាំក្របអាយុវែងយិនយ៉ាងឲ្យមកកាន់លីងសួនទៀតហើយដូច្នេះហើយខ្ញុំក៏ចង់តបស្នងអំពើល្អរបស់ហ្វាងហានដែរគឺមានតែអញ្ជើញគេទៅកាន់កំពូលភ្នំជិនឡានដើម្បីផឹកតែក៏ដូចជាមើលទេសភាពនោះទេក៏ដោយសារតែនេះវាគឺជាករណីលើកលែងលីងសៀវនៅគេក៏មិនអាចនិយាយអ្វីបានទៀតនោះទេក៏ដូចជាបានចំអកទៅកាន់ហ្វាងហានទៀតថាខំប្រឹងបន្តទៀតចុះអាកូនក៏ដោយសារតែឯងនឹងគឺមិនអាចរស់ផុត
រយៈពេល10ឆ្នាំខាងមុខនោះទេតាមមកនៅគេក៏បានចាក់ចេញទៅវិញបាត់ទៅបងស្រីរបស់ US ក៏បាននិយាយទៅកាន់ហ្វាងហានថាគឺមិនចាំបាច់ខ្វល់អំពីពាក្យសម្ដីរបស់លីងសៀវនោះទេក៏ដោយសារតែគេនៅគឺជាបាក់ពួកក៏ដូចជាគ្នាគ្នារបស់ហួធៀនឌូហើយដូច្នេះពួកគេគឺគ្រប់ត្រទៅកាន់ហួធៀនឌូគឺជារឿងធម្មតានោះទេមិនចាំបាច់ខ្វល់ខ្វាយច្រើនឡើយហ្វាងហានគេក៏មិនបាននិយាយអ្វីទៀតនោះទេហ្វាងហាគេគឺមិនបានខ្វល់ខ្វាយនោះទេក៏ដោយសារតែនេះវាគឺជារឿងធម្មតាសម្រាប់ហ្វាងហាក៏ដោយសារតែមនុស្សទាំងអស់គ្នានៅក្នុងនិកាយភាគច្រើនគឺគ្មាននរណាចូលចិត្តគាត់នោះទេគឺស្អប់គាត់ដូចជាស្អីអញ្ចឹងដោយក្រោយពីអ្នកទាំងពីរនឹងគឺបានបំបីផ្លូវគ្នាហើយហ្វាងហានគេក៏បានចូលមកក្នុងសាលធំហើយក៏បានមកជួបជាមួយនៅបរិវេណវ័យចំណាស់ម្នាក់បើទោះបីជាក្បាលរបស់គាត់នឹងគឺមានស្កូវពីសពេញយ៉ាងណាក៏ដោយរាងកាយរបស់គាត់គឺនៅតែមាំទាំអីអំពីកំឡោះសង្ហាអាយុត្រឹមតែ20ឬក៏25ឆ្នាំនោះទេរាងកាយមាំទាំខ្លាំងមែនទែនសាច់ដុំនឹងក៏ភើភើដូចក៏ភើផៅដល់តែមុខរបស់គាត់នឹងរាងជ្រួចបន្តិចបើភ្នែកមកក៏បាននិយាយថាហ្វាងហានឯងក៏បានមកដល់ហើយហ្វាងហានគេក៏ពិតជាមានកិត្តិយសក៏ដោយសារតែត្រូវបានហ្វាងហានក៏ដោយសារតែត្រូវបានព្រឹត្តិការណ៍ហ្នឹងក៏ហៅឲ្យគេដើម្បីមកជួបគាត់ព្រឹត្តិការណ៍ហ្នឹងគាត់ក៏បាននិយាយទៅកាន់ហ្វាងហានដែរថាឯងក៏ពិតជាមានទេពកោសល្យខ្លាំងណាស់ដែលបានទទួលយកនៅជ័យជំនះលេខ1សម្រាប់ការប្រកួតសានហើហើយក៏អាចឈានជើងចូលទៅក្នុងអាណាចក្រសម្ងាត់នៅក្នុងវ័យក្មេងបែបនេះហើយឥឡូវនេះផងដែរឯងក៏ត្រូវបានដំឡើងឋានៈទៅជាសិស្សពិតប្រកបជាផ្លូវការនៅក្នុងនិកាយរបស់យើងហើយមិនត្រឹមតែប៉ុណ្្នឹងឯងក៏ថែមទាំងទទួលបាននៅកំពូលភ្នំមួយដើម្បីធ្វើជាកន្លែងរបស់ឯងសម្រាប់ធ្វើការហ្វឹកហាត់ដែរហើយព្រឹត្តិការណ៍មួយណានឹងគាត់ក៏បានប្រគល់នៅកំពីមួយឲ្យទៅកាន់ហ្វាងហានក៏ដោយសារតែនេះផងដែរវាគឺជាវិធីសាស្ត្រហ្វឹកហាត់ដែលវានេះគឺត្រូវបានបដោតទៅលើរុក្ខជាតិទាំងអស់តែម្ដងនឹងធ្វើការប្រមូលយកក៏ដូចជាគ្រប់គ្រងទៅលើដើមឈើដើមអីផ្សេងៗទៀតនឹងឯងក៏ដោយសារតែវិធីសាស្ត្រហ្វឹកហាត់មួយនេះវាគឺបានបដោតទៅលើរុក្ខជាតិទាំងអស់តែម្ដងបង្រួមក៏ដូចជាប្រមូលយកនូវធម្មពលចេញអំពីរុក្ខជាតិទាំងមូលដើម្បីហ្វឹកហាត់ក៏ដូចជាដើមដោះប្រសិនបើរាងកាយរបស់យើងមានរបួសយើងក៏អាចប្រើនៅអំណាចធម្មពលមួយនេះដើម្បីព្យាបាលរបួសរាងកាយរៀងឯងអញ្ចឹងណាក្រោយពីបានសំណេះសំណាលគ្នាអបហាជាចាត់ទម្លៀនភៀកក៏ដូចជានិយាយគ្នាប្រហែលជា200ម៉ោងហើយចំណេះសាច់រឿងរបស់យើងនឹងក៏បានកាត់ទៅដល់កន្លែងកំពូលភ្នំមួយផ្សេងទៀតសន្ទុះក្រោយមកវាក៏ស្រាប់តែលេចចេញនៅពន្លឺក៏ដូចជាបានបង្ហាញឃើញនៅបរិសង្ហាម្នាក់ផងដែរសម្លាញ់តលុកក៏យល់យ៉ាងណាដែរចំពោះក្មេងប្រុសម្នាក់ដែលមានឈ្មោះថាហ្វាងហានសម្លេងមួយនឹងក៏បានតបទៅកាន់បរិសង្ហារបស់យើងនឹងវិញថាដោយសារតែហ្វាងហានឯគេគឺមិនមែនជាមនុស្សធម្មតានោះទេក៏ដោយសារតែគេគឺមិនត្រឹមតែមានរូបភាពរបានប្រកលដោយហនឈន់ប៉ុណ្ណឹងនោះទេគួរផ្សំជាមួយនឹងការស្រុបយកនៃធម្មពលខ្សែឈាមរបស់នាយាម៉ាតាំងតពីសម័យបុរាណមកទៀតផងតាមទាំងមាននៅវិធីសាស្ត្រជាច្រើនផ្សេងទៀតនិយាយអំពីបញ្ហាទាំងអស់នឹងតាំងតាពីពេលមុនមកនោះវាគឺមានរឿងដែលបានកាត់ឡើងមិនចេះឈប់មិនចេះឈរនោះទេតែខ្ញុំនឹងគឺស្ទើរតែគ្មានពេលសម្រាកឡើយប៉ុន្តែអ្វីដែលសំខាន់ប្រសិនបើហ្វាងហានគេគឺមិនបានធ្វើឲ្យនិកាយរបស់យើងគឺមានគ្រោះមហន្តរាយនោះទេទោះបីជាខ្ញុំបដូរជីវិតក៏ត្រូវតែការពារគេដែរក៏ប៉ុន្តែគឺមានករណីមួយផ្សេងទៀតប្រសិនបើគេគឺធ្វើឲ្យនិកាយមួយនេះគឺមានគ្រោះមហន្តរាយនោះខ្ញុំច្បាស់ជាចេញទៅដើម្បីកាត់ក្បាលរបស់ហ្វាងហានជាជាមិនខានឡើយអាណាចក្ររបស់មនុស្សគឺនឹងត្រូវធ្វើការប្រកាសសង្គ្រាមជាមួយនឹងពពុះបិសាចសាជាថ្មីទៀតហើយនៅពេលនោះផងដែរគ្រោះមហន្តរាយនៃពិភពលោកវាក៏ចាប់ផ្ដើមកើតមានឡើងសាជាថ្មីអ្នកទាំងពីរនឹងគឺបានសំណេះសំណាលគ្នាជាច្រើនហើយពួកគេនឹងក៏បានចែកផ្លូវគ្នាសម្រាប់គ្នាយើងណាដែលចង់ឧបត្ថម្ភក៏អាចឧបត្ថម្ភបានតាមរយៈលេខគណនីក៏ដូចជា QR code ដែល admin ក៏សូមធ្វើការថ្លែងអំណរគុណទៅកាន់គ្នាយើងផងដែរដែលក៏នឹងក៏បានធ្វើការ support មកកាន់ admin ចំនួន $1គឺមិនដឹងថានៅប៉ាក់ខាងណាខាងណានោះទេចេះតែបកប្រកាសតាមវីដេអូដែល admin គឺបានធ្វើទៅក្រែងលោកគាត់បានលើដូចគ្នាផងដែររឿងរបស់ Fang Han ដែលជាសាច់រឿងហ្វឹកហាត់ឈ្មោះតរកភិបអមតៈរដូវកាលទី3ភាគទី15ក៏សូមស្លេះត្រឹមតែប៉ុណ្្នេះសិនហើយ admin ក៏ដូចជាអ្នកទាំងអស់គ្នានឹងក៏ប្រហែលជាអាចនឹងត្រូវបែកគ្នារយៈពេលដ៏យូរទៀតហើយសារតែសាច់រឿងមួយនេះផងដែរគឺត្រូវបានបញ្ចប់នៅក្នុងភាគទី15រដូវកាលទី3នេះឯងហើយនៅក្នុងខណៈនេះខ្ញុំបាទកាហូរីសូមគោរពនឹងជម្រាបលាបងប្អូនទាំងអស់គ្នារាល់កំហុសខុសឆ្គងក៏ដូចជាសូមមេត្តាខន្តីអភ័យអទោសផងដែរកុំភ្លេចទៅទស្សនាជាមួយនឹងសាច់រឿងជាច្រើនដែលជាប្រភេទ anime 2D នៅក្នុង channel របស់ admin ពីខាងក្រោម channel ដ៏ធំមួយនេះ bye